ចឹងអ្នកគ្នាបានឃើញ Oreo គាត់បានចេញនៅ campaign កញ្ចប់ថ្មីរបស់គាត់គឺ Oreo Space ដាំងឥឡូវនេះនៅពេលដែលអ្នកគ្នាទិញនំ Oreo មិនថារសជាតិដើមរសជាតិសូកូឡាឬក៏រសជាតិ strawberry ទេអ្នកគ្នានឹងទទួលបានជាមួយនឹងប្រភេទកញ្ចប់ថ្មីរបស់នំ Oreo តែម្ដងហើយអ្វីដែលយើងចាប់អារម្មណ៍គឺនៅកន្លែងគៀនកញ្ចប់ថ្មីរបស់នំ Oreo អ្នកគ្នានឹងឃើញ QR code បារមួយដែលនេះគឺជាអ្វីដែលយើងត្រូវ scan ហើយយើងលេង game ដើម្បីឈ្នះរង្វាន់ទៅប្រទេសជប៉ុននឹងឯងមកចាំខ្ញុំប្រាប់បន្ថែមអញ្ចឹងអ្នកគ្នាដកទូរស័ព្ទដៃមកដើម្បី scan QR code នេះវានឹងនាំចូលទៅកាន់ website មួយដើម្បីឲ្យយើងលេង game ជំហានដំបូងគឺអ្នកគ្នាធ្វើការ select ឬក៏រើសជាមួយនឹងប្រទេសដែលយើងលេងដែលយើងដាក់ជាមួយនឹងប្រទេស Cambodia ប្រទេសខ្មែររបស់យើងបន្តមកទៀតអ្នកគ្នាធ្វើការចុចនៅកន្លែងនេះដែលគេដាក់ថា first time playing ឬក៏លេងជាលើកដំបូងហើយបន្តមកអ្នកគ្នាអាចមើលវីដេអូដែលគេបង្រៀនតាម YouTube ក៏បានឬក៏មើលវីដេអូខ្ញុំនេះក៏បានដែរអញ្ចឹងជាជំហានបន្តអ្នកគ្នាចុចកន្លែងពាក្យថា skip tutorial នៅខាងក្រោមបន្តមកទៀតអ្នកគ្នាគ្រាន់តែចុចកន្លែងដែលគេដាក់ពាក្យថា download ដែលខ្ញុំគង់វងហ្នឹងហើយទូនាទីរបស់អ្នកគ្នាគឺត្រូវតែទាញនំ Oreo ហ្នឹងសេរីមិនឲ្យវាចំរង្វង់មូលស3នៅលើផ្ទាំងអេក្រង់ហ្នឹង3ហ្នឹងអ្នកគ្នាទាញ Oreo ហ្នឹងចំនៅកន្លែងរង្វង់មូលមួយណាក៏បានដែរបន្ទាប់ពីជោគជ័យហើយវានឹងលោតនំ Oreo នៅលើផ្ទាំងអេក្រង់របស់យើងដែលវានឹងបង្ហាញរូបរាងលំហអាកាសមួយនៅក្នុងចំណោម4អញ្ចឹង mission ឬក៏ពេលសកម្មរបស់អ្នកគ្នាជាអ្នកលេងហ្នឹងគឺលេងឬក៏ដឹង Oreo ហ្នឹងធ្វើម៉េចដើម្បីស្វែងរកនំ Oreo ដែលមានរូបរាងលំហអាកាស3ទៀតឲ្យតតែឃើញដែលសរុបទាំងអស់មាន4ហើយនៅពេលដែលយើងរកឃើញមួយយើងនឹងទទួលបាន100ពិន្ទុអញ្ចឹងនៅពេលដែលយើងរកឃើញបាន4យើងនឹងទទួលបានចំនួន400ពិន្ទុប៉ុន្តែគឺមាននំ Oreo ដែលមានរូបរាងលំហអាកាសមួយទៀតដែលមានពិន្ទុរហូតដល់6000ពិន្ទុឯណោះអ្នកគ្នាគឺច្រើនខ្លាំងមែនតើតែរូបនៅលើនំ Oreo នោះគឺផ្កាយដុះកន្ទុយហើយអ្នកគ្នាដើម្បីស្វែងរកវាគឺយើងត្រូវតែទិញនំ Oreo ហើយយើងហែកមើលថាតើនំ Oreo ដែលយើងបានទិញទទួលបាននៅក្នុងកញ្ចប់ហ្នឹងមានអារូបរាងលំហអាកាសហ្នឹងដែរឬអត់អញ្ចឹងបន្ទាប់ពីយើងបានរកឃើញហើយអ្នកគ្នា scan នៅលើ website ដែលយើងបានលេងមិញហ្នឹងគឺយើង scan ហើយវានឹងធ្វើការ accept agree បញ្ជាក់ថារូបរាងហ្នឹងគឺវាត្រឹមត្រូវរបស់គេមែនបន្តមកទៀតអ្នកគ្នាគ្រាន់តែលេងឬក៏គ្រាន់តែដាំងនំ Oreo ម្ដងទៀតទៅវានឹងបង្ហាញឬក៏វានឹងចេញជាមួយនឹងនំ Oreo ដែលមានរូបកាយដកកតុយនៅលើហ្នឹងហើយយើងនឹងទទួលបានចំនួន6000ពិន្ទុបន្ថែមតែម្ដងហើយចំណុចសំខាន់តែម្ដងអ្នកគ្នាគឺត្រូវតែបង្កើត account create account ឬក៏បង្កើតគណនីនៅលើ website ដែលយើងលេង game ហ្នឹងដើម្បីទុកសន្សំពិន្ទុឬក៏ save point ដែលយើងបានលេងហ្នឹងអ្នកគ្នាបើសិនជាយើងអត់បានបង្កើត account ទេពិន្ទុដែលយើងបានលេងមុនគឺវានឹងបាត់ហើយយើងត្រូវតែលេងឡើងវិញអាហ្នឹងដំបូងខ្ញុំអត់បានបង្កើតខ្ញុំបាត់ដែរអញ្ចឹងអ្នកគ្នាខ្ញុំប្រាប់ឲ្យត្រូវតែបង្កើត account ដើម្បីសន្សំពិន្ទុ save score របស់យើងចំណុចសំខាន់មួយទៀតដែលអ្នកគ្នាត្រូវតែចាំគឺ complete ចុចពាក្យថា submit score ដើម្បីយើងដាក់ពិន្ទុចូលទៅក្នុងតារាងដែលតារាងរបស់ខ្ញុំឥឡូវនេះគឺមានច្រើនពិន្ទុដែរដោយសារតែខ្ញុំលេងច្រើនអញ្ចឹងណាអ្នកគ្នាហើយចំពោះរង្វាន់អ្នកដែលឈ្នះវិញរង្វាន់ធំគឺទៅដើរលេងនៅប្រទេសជប៉ុនដែលយើងអាចយកសមាជិកបានរហូតដល់3នាក់ដែលអ្នកឈ្នះហ្នឹងគឺមានតែម្នាក់ទេប៉ុន្តែម្នាក់ហ្នឹងគឺអាចយកសមាជិក3នាក់ទៅដើរលេងនៅប្រទេសជប៉ុនបានដោយ free ក៏ដូចជាអ្នកគ្នាអាចឈ្នះជាមួយនឹងរង្វាន់ទូរស័ព្ទ Samsung Z Flip 6ចំនួន1រង្វាន់ឈ្នះជាមួយនឹងនាឡិកា Samsung Watch ចំនួន5រង្វាន់ហើយរង្វាន់ផ្សេងៗជាច្រើនទៀតជាង280រង្វាន់ឯណោះហើយនំ Oreo កញ្ចប់ថ្មីនេះគឺអ្នកគ្នាស្វែងរកទិញបានងាយស្រួលមែនតើតាមកន្លែងលក់នំតាមម៉ាតាមអីផ្សេងៗជាមួយនឹងកញ្ចប់ថ្មីរបស់នំ Oreo គឺងាយស្រួលរកខ្លាំងមែនតើ